5លក្ខណៈបកលក្ខណៈបកគឺជាការសម្ដែងចេញពិសេសមួយរបស់វណ្ណៈក្នុងស្ថានភាពមួយដែលមានការតស៊ូតឹងតែងលក្ខណៈបកផ្ដើមចេញពីលក្ខណៈវណ្ណៈដែលជាសារជាតិជាក្រឹតក្រមរបស់សង្គមនិងជនជាតិចាប់តាំងពីពេលដែលមនុស្សមានការបែងចែកជាអ្នកពីជាន់គេនិងអ្នកដែលត្រូវគេជាជាន់នោះមកអូលគឺនៅពេលដែលមានការតស៊ូវណ្ណៈឈានដល់កម្រិតកាន់តែជ្រួចជ្រៅនៅពេលនោះលក្ខណៈវណ្ណៈបានក្លាយទៅជាលក្ខណៈបកចំណុចពិសេសពិសេសនៃលក្ខណៈបកមានដូចជាការបំផុសស្មារតីឧត្តមគតិស្នាជាតិមាតុភូមិរបស់ប្រជាពលរដ្ឋការបំផុសស្មារតីបញ្ចុះបញ្ចូលអ្នកអានអ្នកស្ដាប់អ្នកទស្សនាឲ្យលង់ជំនឿទៅលើបកណាមួយសព្វសាយអធិពលដឹកនាំនៅសកម្មភាពរបស់បកក្នុងការកសាងមាតុភូមិជាស្នាដៃបំរើនយោបាយនិងបំរើគោលមេគារបស់បកការពារផលប្រយោជន៍របស់បកដោយផ្សារភ្ជាប់ទៅនឹងផលប្រយោជន៍ជាតិលក្ខណៈទាំងនេះមានន័យថាគំនិតរបស់កវីអ្នកនិពន្ធសិល្បករផ្ដើមឡើងដោយខ្លួនឯងជាអ្នកយល់ជ្រួតជ្រាបយ៉ាងជ្រៅជ្រៅលើគោលការណ៍បកដែលខ្លួនប្រកាន់យកជាក់ស្ដែងដូចជាវាគ្មិនប្រព័ន្ធឃោសនាដែលប្រកាន់យកនិន្នាការគណៈបកនយោបាយជានិច្ចកាលគឺនិយាយដើម្បីអូសទាញឲ្យប្រជាពលករឲ្យមានជំនឿមកលើបករបស់គេហើយការនិយាយក៏ជាការលើកសរសើរបកបំរើឧត្តមគតិនិងផលប្រយោជន៍របស់បកទី6លក្ខណៈប្រវត្តិលក្ខណៈប្រវត្តិក្នុងអក្សរសិល្ប៍ជាលក្ខណៈមួយដែលស្នាដៃអក្សរសិល្ប៍ទាក់ទងទៅនឹងសម័យកាលឬព្រឹត្តិការណ៍ខ្លះៗដែលកើតមានឡើងនៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែយើងត្រូវយល់ថាអក្សរសិល្ប៍ពុំដូចគ្នានឹងប្រវត្តិសាស្ត្រដែលមាននីតិកត់ត្រានៅរឿងរ៉ាវឬព្រឹត្តិការណ៍ផ្សេងៗដែលបានកើតមានឡើងក្នុងសង្គមទៅតាមសម័យកាលនីមួយៗនោះឡើយមានន័យថាគឺគ្រាន់តែលើកយកនូវចំណុចណាមួយនៃប្រវត្តិសាស្ត្រមកបញ្ចូលជាមួយនឹងរឿងរ៉ាវរបស់អ្នកនិពន្ធដែលកើតឡើងពីមនោគតិរបស់អ្នកនិពន្ធសំគមជាមួយនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនោះតែប៉ុណ្ណោះឲ្យស្របជាមួយនឹងសម័យកាលដែលមនុស្សធ្លាប់បានឆ្លងកាត់យ៉ាងណាមិញរឿងភូមិដេរិកានមានលក្ខណៈប្រវត្តិពីព្រោះស្នាដៃនេះបានកត់ត្រានៅព្រឹត្តិការណ៍ទាក់ទងទៅនឹងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាថ្ងៃទី18ខែមេសាឆ្នាំ1925ដែលប្រជាជននៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាភៀខេត្តកំពង់ឆ្នាំងបានសម្លាប់លោករេស៊ីដង់បារាំងប្រចាំខេត្តនេះម្នាក់ឈ្មោះបាដេសដោយសារបារាំងរូបនេះប្រើអំណាចឃោរឃៅមកលើប្រជាជនក្នុងការបងពន្ធច្រើនហួសហេតុពេក